ថែរក្សាវងតកូលអីអីចឹងទៅចឹងណាកុលវង្សោចេរាំងតថេដើម្បីវងតកូលហ្នឹងមានការតាំងនៅយូរវែងទៅនឹងម៉ែឪត្រូវការបុត្រចង់បានបុត្រហ្នឹងម្យ៉ាងទី1ហ្នឹងគឺបំណងដើម្បីថាបានកូនចៅជួយចាំជួយមើលជួយថែអីដល់ពេលចាស់ជរាទៅនឹងឯងចឹងណាហ្នឹងឯងនៃវោណូភរិសតិហ្នឹងហើយទី2កិច្ចចាំងវាណូការិសតិហ្នឹងបានជួយធ្វើកិច្ចការងារអីដល់យើងទាំងឡាយហ្នឹងមេដាបិតាហ្នឹងណាហ្នឹងឯងដែលជាអ្នករៀបអាពាហ៍ពិពាហ៍ទៅបានគ្នាជាប្តីប្រពន្ធទៅហើយចង់បានបុត្រហ្នឹងគឺមកពីចឹងមានក្នុង5ចំណុចហ្នឹងដែលព្រះពុទ្ធអង្គសម្ដែងក្នុងបៃដកលេខ44អង្គត្រអង្កាយបញ្ចកនិបាតបតសោតហ្នឹងហ្នឹងឯងនឹកឃើញមโนសញ្ចេតនាកូនចៅហ្នឹងតែស្និទ្ធស្នាលក្នុងការចាំបីបាច់មើលថែពេលចាស់អីចឹងទៅហ្នឹងឯងតែជួលអ្នករតីណាឲ្យមកមើលមិនស្និទ្ធដូចកូនបង្កើតណាហ្នឹងឯងកូនហ្នឹងវាស្និទ្ធក្នុងការដែលចាំបីបាច់មើលថែកូនហ្នឹងក្រៃលែងណាស់ចឹងទៅស្និទ្ធនឹងទទួលការតបស្នងពីកូនពីចៅក្នុងការមើលថែហ្នឹងហ្នឹងឯងអស់ចិត្តអស់ចង់ហើយទ្រព្យសម្បត្តិមរតកអីអីចឹងក៏ទុកដាក់ឲ្យកូនឲ្យចៅអីចឹងទៅទាំងអស់ហ្នឹងហ្នឹងឯងមិនអាឡោះអាល័យមិនស្ដាយអីទេនឹងចំណុចទី4នោះដែលមានបុត្រហ្នឹងដើម្បីទទួលមរតកនឹងឯងទាំងកណាទទួលទ្រព្យសម្បត្តិមរតកហ្នឹងឯងណាដែលឲ្យកូនហ្នឹងជាទាយាទណាកណាបដិបត្តិឲ្យជាកូនល្អអញ្ចឹងទៅទាយាជាងបដិបច្ចតិហ្នឹងជាកូនល្អដើម្បីសមនឹងទទួលមរតកហើយនឹងតេខិណੰនុបទេសតិហ្នឹងតេខិណੰហើយអនុបទេសតិហ្នឹងឯងដែលសេជាប់គ្នាមកតេខិណੰនុបទេសតិណាគឺដើម្បីបានចាកលោកនឹងទៅកូនចៅអីធ្វើនៅតេខិណាទានហ្នឹងឧទ្ទិសទៅគឺណាអញ្ចឹងវាមាន5ដែលព្រះអង្គសម្ដែងហ្នឹងនៅក្នុងបំណងប្រាថ្នាដែលមេត្តាបិតាប្រាថ្នាបុត្រហ្នឹងអញ្ចឹងបានព្រះអង្គសម្ដែងណែនាំឲ្យកូនប្រុសស្រីនឹងឯងប្រតិបត្តិហ្នឹងឲ្យសមទៅតាមបំណងមេត្តាបិតាហ្នឹងគឺត្រូវចិញ្ចឹមបីបាច់មើលថែមេត្តាបិតាដែលគាត់ចាស់ទៅគឺឯងធ្វើអីមិនកើតធ្វើអីមិនកើតហ្នឹងអញ្ចឹងមានកូននឹងឯងទាំងដែលជាទីស្រឡាញ់ជាទីស្និទ្ធស្នាលហ្នឹងហើយនឹងកិច្ចការងារអីផ្សេងផ្សេងដែលកូននឹងត្រូវទទួលកិច្ចការងារណាដែលពុកម្ដាយមានហើយហ្នឹងក៏ទទួលការងារហ្នឹងបន្តទៅឬក៏ការងារអីផ្សេងផ្សេងទៀតតបសន្សំតិចតួចអីចឹងក៏កូនប្រុសស្រីហ្នឹងត្រូវបំពេញបំណងម៉ែឪដែលត្រូវការកូនហ្នឹងកន្លែងហ្នឹងហើយថែរក្សាវងតកូលទី3ណាហ្នឹងឯងម៉ែឪហ្នឹងត្រូវការកូនហ្នឹងដើម្បីបន្តពូជពងវងតកូលហ្នឹងជាពិសេសព្រះរាជាត្រូវការព្រះរាជបុត្រដើម្បីស្នងរាជអីអីចឹងទៅមិនត្រូវការឲ្យអ្នកដតីអីមកទទួលរាជសម្បត្តិអីទេហួងហែង ទៅតាមហ្នឹងចឹងប៉ុន្តែដល់ទៅជាមួយបុត្រគឺថាសបាយបតីណាសបាយបតីរៀបចំអភិសេកអីអីចឹងទៅហ្នឹងមโนសញ្ចេតនាធំធេងទៅជាមួយនឹងកូនហ្នឹងណាវាសឹងតែថាលើសពីខ្លួនឯងទៅទៀតក្នុងរឿងខ្លះហ្នឹងចឹងហ្នឹងឯងប៉ុន្តែវានៅតែក្នុងរឿងដូចតែព្រះអង្គសម្ដែងការដែលស្រឡាញ់ខ្លួនឯងជាងហ្នឹងតែថាក្នុងទីនេះការដែលប្រព្រឹត្តទៅវានៅក្នុងដែលថាកូនរបស់ខ្លួននឹងឯងចឹងមិនកំណាញ់មិនចំណែនអីទៅជាមួយនឹងកូនហ្នឹងចឹងហើយកូនហ្នឹងក៏ត្រូវប្រតិបត្តិទទួលមរតកនឹងឯងថែរក្សាមរតកហ្នឹងឲ្យបានល្អហើយនឹងមេដាបិតាចែកឋានទៅក៏ធ្វើនៅតក្ខិណាទានហ្នឹងកណានឹកហ្នឹងឯងមើលនៅក្នុងសិភៅទានកថាបន្តិចហ្នឹងទៅក៏សាមិញបុណ្យតក្ខិណានុបទាននៅខាងភូមិតពាំងរាំងចឹងកណាចូលទៅហួសវត្តចពូសោភាវត្តហ្នឹងក្នុងផែនទីដាក់វត្តតពាំងរាំងចឹងណាហើយហួសហើយ1គីឡូទៅដល់ផ្ទះបុណ្យហ្នឹងរៀបរាប់តេខណានុបទានអីចឹងខ្លះហើយនឹងការអប់រំចិត្តកូនចៅអីអីដើម្បីដោះស្រាយបញ្ហាជីវិតហ្នឹងហ្នឹងណាដូច្នេះពុកម្ដាយបំណងដើម្បីឲ្យកូនប្រុសស្រីហ្នឹងបានរាប់អានពុទ្ធសាសនាហ្នឹងដើម្បីឲ្យកូនហ្នឹងបានបុណ្យបានបុណ្យទៅជាហេតុនៃសេចក្តីសុខប៉ុណ្ណាហ្នឹងឯងទាំងក្នុងបច្ចុប្បន្នទាំងក្នុងបរលោកហ្នឹងអញ្ចឹងធ្វើអីអីក៏មានបំណងសេចក្តីសុខហ្នឹងដល់បុគ្គលជាទីស្រឡាញ់រួមជាមួយនឹងខ្លួនឯងហ្នឹងអញ្ចឹងរឿងឈ្មោះនាមអីអីហ្នឹងក៏បានជាប្រយោជន៍ដល់វងតកូលដល់ក្រុមគ្រួសារកូនចៅហ្នឹងកសាងកុដិសាលាព្រះវិហាររបងខ្លោងទ្វារអីមានឈ្មោះមាននាមហ្នឹងគឺក៏គិតដល់កូនចៅនឹងឯងចឹងបានកូនចៅឃើញទៅសบายចិត្តទៅក៏ថែរក្សាកិច្ចការងារឬក៏ព្រះសាសនាក្នុងវងតកូលហ្នឹងធ្លាប់រាប់អានពុទ្ធសាសនាចឹងមកទៅកូនហ្នឹងក៏ដោយអំណាចមโนចេតនាគោរពស្រឡាញ់មេត្តាបិតាហ្នឹងអញ្ចឹងក៏បានខ្សែគប់ជាមួយនឹងពុទ្ធសាសនាហ្នឹងបាសកបាសិកាឬក៏បព្វជិតឬក៏បត្រៃបីដកទៅអញ្ចឹងក៏បាននៅការចេះដឹងហ្នឹងឯងមហាកុសលជាញាណសម្បយុទ្ធជាអសង្ខារិកអីក៏កើតឡើងមានកម្លាំងខ្លាំងក្លាអីតាមក្រោយចឹងទៅទៀតទៅប៉ុណ្ណាហ្នឹងឯងហើយថ្ងៃនេះយើងសិក្សាទៅនៅក្នុងឧទានហ្នឹងឯងណាក្នុងចូលវគ្គទី7ក៏ណាហ្នឹងឯងយើងមានការរំលឹកខ្លះខ្លះអីមកតាមឱកាសនៃធម្មទានផ្សេងផ្សេងហ្នឹងឯងដែលនឹងអាចអរតនីមកប្រកាសសម្ដែងនៅពុទ្ធដីកាទាំងអស់ហ្នឹងក៏ណាអញ្ចឹងក្នុងវគ្គបន្តទៅក៏យើងនឹងចូលដល់ទី7 8ទៅហ្នឹងហើយហ្នឹងឯងអញ្ចឹងមិនជាយូរអីទៅប្រហែលទេគ្រាន់តែថាខ្ញុំកណាអីហ្នឹងមិនទាន់រត់មាត់អីទៅទេអញ្ចឹងគឺបានរំលឹក2 3ថ្ងៃអីចឹងទៅហ្នឹងឯងទៅតែមួយថ្ងៃឬក៏រំលងមួយយប់អីចឹងមិន រត់មាត់ទៅឯងទេចឹងកណាទោះជារំលឹកសូត្រច្រើនដងក៏ដោយណាអាហ្នឹងជារឿងរៀងរៀងព្រះអង្គរៀងរៀងខ្លួនណាហ្នឹងឯងគុណចាស់ឆ្លាតឆ្លះធ្លាប់សន្សំធ្លាប់អប់រំមកចឹងទៅដូចគេថាខ្លះធ្លាប់ចាំអីមកមើលដូចក្នុងប្រសូតទី5ក្នុងវគ្គទី7នេះដែលប្ររពចំពោះលក្ខន្តិកៈផតយៈហ្នឹងហ្នឹងធ្លាប់សិក្សានៅក្នុងសង្យុត្តនិកាយសាលាយតនវៈណាហ្នឹងឯងបីដកលេខ36ចឹងហ្នឹងក្នុងចិត្តកហបតិសង្យុត្តនោះហ្នឹងមានចឹងមានហ្នឹងឯងគ្រាន់តែបល័យខុសគ្នាបន្តិចអីប៉ុណ្ណឹងប៉ុន្តែលោកដាក់លេខយោងប្រាប់មកនៅក្នុងឧទានហ្នឹងហ្នឹងឯងពីព្រោះប្រភពដើមក្នុងឧទានគ្រាន់តែព្រះកាមភូព្រះថេរៈណាព្រះភិក្ខុលោកពនាមកាមភូហ្នឹងលោកនិមន្តនៅឯមជ្ឈកាសន្តិហ្នឹងឯងប្រមាណជា15យោជអំពីក្រុងរាជក្រឹសទៅជើងឈៀងខាងលិចណានឹង15យោជទៅនៅ30យោជទៀតដល់សាវត្ថីកណាអញ្ចឹងលោកគង់នៅមជ្ឈកាសន្តិហ្នឹងក្នុងទឹកដីដែនមគ្គធៈណាក្នុងនគរមគ្គធៈចឹងហើយចិត្តកហបតីហ្នឹងបានស្ដាប់ប្រធัวអំពីព្រះមហានាមក្នុងចំណោមបញ្ញវគិចឹងហ្នឹងហើយព្រះមហានាមហើយបានសម្រេចសោតាបត្តផលទៅក៏ជ្រះថ្លានិមន្តប្រសង់គង់នៅក្នុងចំការមកៈហ្នឹងហើយក៏រៀបចំសេនាសនៈកុដិសាលាអីអីចឹងទៅហើយក៏វេថ្វាយសង្ឃនឹងចំការមកៈហ្នឹងទៅជាអំពាដការាមហ្នឹងឯងអារាមដែលសុទ្ធតែអំពាដកវ័នណាព្រៃមកៈហ្នឹងឯងអំពាដកៈណាអមួជាងពួរសាអាដកហ្នឹងឯងអំពៈស្វាយនេះអំពាដកៈគឺមកៈហ្នឹងឯងកៈយើងទូទានផ្លែហ្នឹងណាហ្នឹងឯងបានទៅជាវត្តប្រសង់គង់រឿយរឿយទៅរហូតក្រោយមកព្រះគសាវៈព្រះសិរីបុត្រមុគលានភិក្ខុសង្ឃបាននិមន្តទៅឆ្លងកាត់ចូលសំណាក់សម្រាអីសំដែងពធัวទៅចិត្តកហបតីក៏បានតាំងនៅក្នុងអនាគាមិផលនៅពេលស្ដាប់ពធัวចឹងក៏ណាហ្នឹងឯងការស្ដាប់ពធัวរបស់ពុទ្ធបរិស័ទដោយចិត្តកហបតីអីអីហ្នឹងគឺថាបានសម្រេចមគ្គផលនៅពេលស្ដាប់ហ្នឹងពុទ្ធបរិស័ទយើងក៏ឃើញថាមានការចម្រើនបញ្ញាណានៅពេលដែលយើងបានស្ដាប់បានសិក្សាបានអានបត្រៃបីដកអត្តកថាអីហ្នឹងចឹងប៉ុណ្ណាចឹងគឺបញ្ញានឹងចម្រើនឡើងអំពីហេតុណាអំពីប្រភពណាយើងប្រឹងប្រែងជាយាមទៅឲ្យសម្រេចបានទៅជាកម្លាំងញាណកម្លាំងញាណណាពីព្រោះយើងធម្មតាធម្មតាបានចេះបានថាអីតែវាមិនមែនជាការអប់រំកម្លាំងញាណអញ្ចឹងគឺมันអាចមិនញាប់ញួរបានទេក៏ណាជាមួយនឹងវិបត្តិអន្តរាយអីអីនឹងឯងចឹងពីព្រោះព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងនៅក្នុងឧទានដែលប្ររពចំពោះចារបរោះ របស់ព្រះបាទបសេនតិក្នុងវគ្គទី6ជាចន្ទវៈហ្នឹងក្នុងប្រសូតទី2ហ្នឹងព្រះអង្គសម្ដែងហើយពីចំណុច4ហ្នឹងប៉ុណ្ណាហ្នឹងឯងសង្វាសេនៈខោមហារាជៈសីលੰវេទិតាពាំងមហារាជសិលក៏បីដឹងបានដោយអាស្រ័យការនៅរួមជាមួយគ្នាយូរហើយតើតែអ្នកដែលនៅហ្នឹងមានភាពជាបណ្ឌិតហើយនឹងចេះពិចារណានឹងទៅទៀតក៏ណាហើយសង្វោហារេនអ្នកសោចៃយ៉ាងវេទិតាពាំងហ្នឹងសេខោមហារាជៈទាំងអស់ហ្នឹងគ្រាន់តែយកសេចក្តីដែលថាក៏បីដឹងសេចក្តីស្អាតហ្នឹងដោយសង្វោហារៈហ្នឹងគឺការនិយាយមុនក្រោយអីហ្នឹងចំពោះមុខកំបាំងមុខអីអីទាំងអស់ហ្នឹងហ្នឹងឯងឲ្យប្រកបទៅដោយមេត្តាចិត្តហ្នឹងហើយទី3នេះអាបទាសុខោមហារាជៈថាមោវេទិតាពោហ្នឹងកម្លាំងថាមោហ្នឹងហើយព្រះកថារូបបញ្យលកម្លាំងញាណដែលក៏បីដឹងបាននៅពេលអន្តរាយហ្នឹងឯងដូចថាឥឡូវហ្នឹងយើងធម្មតាគិតថាមិនខ្លាចស្លាប់អីចឹងឧទាហរណ៍ណាហ្នឹងឯងតែដល់ទៅពេលសភាពការនឹងមកដល់មែនទេនេះហ្នឹងឯងដែលមានជំងឺអីទៅហើយលោកគ្រូពេទ្យថាដល់ដំណាក់ការមើលមិនជាអីចឹងទៅអាហ្នឹងឯងក៏វាជាអាបទាសក់មួយហើយហ្នឹងណាអាហ្នឹងវាតតែមានថាមោហ្នឹងមែនទេមិនមែនគ្រាន់តែថាបានទេកណាថាមោនេះគឺកម្លាំងញាណដែលអប់រំនៅមរណសតិឬក៏មានវិបស្សនាញាណមែនមែនចឹងទៅនឹងទៅទប់ទល់នៅអាការញាប់ញួរបានហ្នឹងឯងចឹងហើយរឿងអីផ្សេងផ្សេងទៀតក្នុងជីវិតក៏ដូចគ្នាដែរចឹងកណាតែកាលណាវាមានវិបត្តិអន្តរាយមកដល់អាហ្នឹងគឺយើងមិនមែនចេះតែថាដូចថាខ្លួនឯងហ្នឹងគ្រាន់បើដូចជួនកាលយើងអត់ដឹងខ្លួនជួនកាលអួតថែមអីចឹងទៅទៀតក៏មាននឹងឯងប៉ុន្តែដឹងក៏ដោយមិនដឹងក៏ដោយអួតមិនអួតអីក៏ដោយតែអត់មានថាមោហ្នឹងកម្លាំងញាណហ្នឹងគឺត្រូវតែញាប់ញោហ្នឹងឯងហើយញាប់ញោហើយអាចប្រព្រឹត្តនៅក្នុងបាបអកុសលបានរៀនទៅតាមការញាប់ញោហ្នឹងអាចនិយាយកុហកអាចទ្រុះសិលអីអីទៅផ្សេងផ្សេងហ្នឹងឯងបែកបាក់មិត្តភក្តិអីចឹងទៅក៏បានដែរដោយសារការភ័យខ្លាចហ្នឹងឯងអាចបន្ទុះសរាយគ្នាអីចឹងទៅដោយសារវាមានអន្តរាយហ្នឹងកើតឡើងអាបទាសុខោមហារាជៈថាមោវេទិតាពោណាហើយទី4ហ្នឹងសាកឆាយៈខោមហារាជៈបញ្ញាវេទិតាពេបញ្ញាហ្នឹងក៏បីដឹងគ្នាដោយសាកឆាហ្នឹងគឺទាក់ទងទៅនឹងបញ្ញាញាណក្នុងការយល់ជ្រួតជ្រាបណាចាក់ធ្លុះទៅក្នុងសច្ចធម៌ក្នុងធัวជាន់ខ្ពស់អីទៅយ៉ាងណាឬក៏បដិវេទអីអីទាំងអស់ហ្នឹងបញ្ញាទាំងអស់ហ្នឹងបដិភានៈអីចឹងទៅក៏ណាអាហ្នឹងគឺតេតួងទៅនឹងសាកឆាសន្តានាសាកសួរទៅអាហ្នឹងគឺនឹងក៏បីដឹងថាជាអ្នកដែលមានបញ្ញាទៅតាមកម្រិតណាកម្រិតណាហ្នឹងហើយតាមរយៈនៃការសាកសួរសន្តានាគ្នាហ្នឹងចឹងក្នុងការដែលពុទ្ធបរិស័ទយើងបាននៅបញ្ញាចម្រើនអំពីហេតុណាប្រភពណាគឺយើងប្រឹងប្រែងទៅព្រោះសេចក្តីទុក្ខ ណាក្នុងវដ្តសង្សារនេះមិនមែនសេចក្តីទុក្ខម៉ាក់ល្មមទេសត្វលោកយើងហ្នឹងប្រមាទធ្វេសប្រហែសចឹងទៅហើយចេះតែបដែតបដោយចឹងទៅហ្នឹងឯងយើងពិចារណាកិច្ចការងាររបស់ព្រះសម្មាសម្ពុទ្ធយើងមើលមើលព្រះអង្គមិនមែនត្រាស់ដឹងមកបានដោយងាយទេតាំងពីបំពេញអភិនិហាបារមីអីមកដល់ក្រៃលែងចឹងក៏ណាហ្នឹងឯងហើយបានជាពុទ្ធហើយមើលកិច្ចការងារព្រះអង្គមិនមែនដើម្បីព្រះអង្គទេណាហ្នឹងឯងព្រះអង្គបំពេញអភិនិហាបារមីដើម្បីបានត្រាស់ជាពុទ្ធហ្នឹងដើម្បីស្រោចស្រង់សត្វលោកនឹងឯងចឹងចឹងគឺកិច្ចការងាររបស់ព្រះអង្គហ្នឹងជាកិច្ចការងារធំដុំប៉ុណ្ណាទៅយើងអត់មានបញ្ញាទៅជ្រាបអស់សពគ្រប់ទេប៉ុន្តែយើងនឹងបានជ្រួតជ្រាបឡើងជ្រួតជ្រាបឡើងហ្នឹងឯងឲ្យឃើញណាពុទ្ធកិច្ចហ្នឹងដែលព្រះអង្គប្រឹងប្រែងដើម្បីស្រោចស្រង់សត្វលោកហ្នឹងមិនមែនជាការងារម៉ាក់ល្មមបន្តិចបន្តួចទេហ្នឹងឯងជាការសម្ដែងបញ្ជាក់ឲ្យឃើញថាសេចក្តីទុក្ខក្នុងវដ្តដាក់របស់សត្វលោកនេះមិនមែនជាសេចក្តីទុក្ខដែលដែលលម៉ាក់ល្មមបន្តិចបន្តួចអីដែលថាព្រះពុទ្ធអង្គមិនចាំបាច់ត្រាស់ដឹងឬក៏ថាមិនចាំបាច់ប្រតិបត្តិទៅតាមឱវាទរបស់ព្រះអង្គក៏អាចដោះស្រាយបានក្តីទុក្ខនេះចឹងរកការសបាយរីករាយអីផ្សេងផ្សេងចឹងទៅមិនចាំបាច់ប្រតិបត្តិតាមឱវាទព្រះអង្គទេអានឹងគឺជាសេចក្តីប្រមាទរបស់សត្វលោកទេចឹងហ្នឹងឯងហើយមើលងាយមើលស្រាលដល់ពុទ្ធកិច្ចទៀតផងចឹងណាហ្នឹងឯងគិតថាមិនសំខាន់អ្វីសោះឡើយឬក៏ថាមិនជាសំខាន់អីប្រមាណក្នុងការត្រាស់ដឹងរបស់ព្រះអង្គហ្នឹងឯងអាហ្នឹងជាសេចក្តីប្រមាទណាប្រមាថៈប្រមាទមើលងាយក៏បាននៅក្នុងពុទ្ធកិច្ចហ្នឹងឯងដូចថាមិនជាធំដុំមិនជាចាំបាច់អីក្នុងការត្រាស់ដឹងរបស់ព្រះពុទ្ធហ្នឹងឯងហើយពុទ្ធបរិស័ទយើងហ្នឹងចេះតែបានជ្រួតជ្រាបគុណរបស់ព្រះអង្គទៅបានឃើញអ្វីដែលជាប្រគុណភាពម៉ត់ចត់ប្រកបពជានៅក្នុងព្រះពុទ្ធនេះហ្នឹងឯងដែលព្រះអង្គទ្រង់បានបំពេញពុទ្ធកិច្ចហ្នឹងគឺមិនមែនដើម្បីខ្លួនព្រះអង្គណាដើម្បីសត្វលោកហ្នឹងឯងសត្វលោកទេដែលមិនគិតខ្លួនឯងហ្នឹងឯងមិនគិតដើម្បីនឹងថាសិក្សាធម៌របស់ព្រះអង្គស្ដាប់ឱវាទព្រះអង្គប្រតិបត្តិតាមព្រះអង្គដើម្បីជួយខ្លួនឯងតាមព្រះពុទ្ធបំណងដែលព្រះអង្គឆ្លងរួចហើយសម្ដែងពធដើម្បីឲ្យសត្វលោកបានឆ្លងដែរនោះយើងគិតមិនគិតថាព្រះអង្គត្រាស់ដឹងនឹងលេងលេងហ្នឹងឯងឬក៏ថាលម៉ាក់លមួមអីចឹងទៅហ្នឹងឯងបើយើងគិតថាកិច្ចការងាររបស់ព្រះអង្គនឹងគឺធំធេងក្រៃលែងណាស់ដូចក្នុងគម្ពីរខំបញ្យលប្រាប់តាំងពីសេចក្តីអស្ចារ្យរបស់ព្រះពុទ្ធអង្គតាំងពីយាងចុះកាន់ប្រគួរតាំងនៅក្នុងប្រគួរតាំងតែពីដល់ពេលព្រះអង្គទ្រង់ប្រសូតអីអីនឹងភាពញាប់ញួរផែនដីកក្រឹកកក្រែងអីអីនឹងសិក្សាពីភាពអស្ចារ្យរបស់ព្រះពុទ្ធនឹងនឹងឯងដែលកិច្ចការងាររបស់ព្រះពុទ្ធអង្គនឹងធំធេងក្រៃលែងក្នុងការដែលព្រះអង្គត្រាស់ដឹងជាពុទ្ធនឹងគឺបញ្យលប្រាប់ឲ្យយើងយល់ដឹងថាសេចក្តីទុក្ខរបស់សត្វលោកទុក្ខនៅក្នុងវដ្តដាក់នេះណា មិនមិនត្រូវធ្វេសប្រហែសទេមិនមែនជាសេចក្តីទុកលេងលេងទេមិនមែនភ័យតិចតួចទេមិនមែនភ័យលម៉ាក់លមុំទេគឺទុក្ខមស្សៈមហភយ៉ាងចឹងសេចក្តីទុកជាភ័យធំធំណាហ្នឹងឯងដោយព្រះអង្គសម្ដែងនិព្វានាងបរមង្គសុខំអញ្ចឹងគឺព្រះនិព្វានជាបរមសុខនិព្វាននាងបរមង្គសុខំណាព្រះនិព្វានជាបរមសុខអញ្ចឹងព្រះអង្គសម្ដែងព្រះនិព្វានជាបរមសុខនឹងក្នុងអត្ថសេចក្តីយ៉ាងម៉េចក្នុងអត្ថសេចក្តីឆ្លោះបញ្ចាំងមកដល់ទុក្ខសច្ចនេះព្រោះអត្ថរបស់និរោធហ្នឹងគឺឆ្លោះបញ្ចាំងដល់អត្ថរបស់ទុក្ខសច្ចហ្នឹងឯងដូចជាបៃលណដ្ឋោសន្តាបដ្ឋោអីអីហ្នឹងដុតរោលបៀតបៀនហ្នឹងគឺហេតុអីបានជានិព្វានហ្នឹងឈ្មោះថាបរមសុខមើលមើលយើងយល់ថាម៉េចមកអំពីសង្ខារាបរមាទុក្ខាណាមកពីសង្ខារធัวនេះគឺជាទុក្ខដ៏ក្រៃលែងចឹងហ្នឹងឯងពីព្រោះព្រះនិព្វានមិនមានការសោយអារម្មណ៍ជាសុខអីខ្លួនឯងទេណាបើថាព្រះនិព្វានសោយអារម្មណ៍សុខអីខ្លួនឯងដល់ក្រៃលែងអីចឹងទៅនឹងមិនឆ្លោះបញ្ចាំងមកឲ្យចំពេញលេញក្នុងទុក្ខសត្វទេពីព្រោះព្រះនិព្វានមានការសោយអារម្មណ៍ឲ្យតួព្រះនិព្វានខ្លួនឯងអីចឹងទៅហ្នឹងឯងក៏ប៉ុន្តែដែលព្រះនិព្វានជាបរមសុខនេះដែលឆ្លោះបញ្ចាំងមកសេចក្តីទុក្ខទាំងមូលណាត្រង់ដែលថាព្រះនិព្វានជាបរមសុខចំពោះព្រះនិព្វានដែលជានិរោធសច្ចនឹងយ៉ាងម៉េចគឺមិនមានទុក្ខកើតឡើងឃើញទេមិនមែនព្រះនិព្វានសោយអារម្មណ៍អីតួព្រះនិព្វានអីសុខខ្លួនឯងអីមានសេចក្តីសុខក្នុងព្រះនិព្វានហ្នឹងជាតួសភាវៈក្នុងការសោយអារម្មណ៍ជាសុខអីគឺអត់ទេព្រះនិព្វានសុខព្រោះមិនមានទុក្ខដាក់បានទេកន្លែងហ្នឹងចឹងព្រះនិព្វានជាសុខព្រោះមិនមានវត្តដាក់ទុក្ខទេណាវត្តដាក់ទុក្ខរៀងរៀងព្រះអង្គរៀងរៀងខ្លួននេះណាហើយដល់តែព្រះនិព្វានព្រះអង្គត្រាស់ដល់បរមសុខហ្នឹងមកពីអីមកអំពីវត្តដាក់ហ្នឹងជាទុក្ខដ៏ក្រៃលែងហើយព្រះអង្គសម្ដែងហើយតើសង្ខារាបរមាទុក្ខាហ្នឹងអញ្ចឹងបើសង្ខារធัวហ្នឹងមិនមែនទុក្ខដ៏ក្រៃលែងការអស់ទុក្ខហ្នឹងក៏មិនមានឈ្មោះថាសុខដ៏ក្រៃលែងដែរយល់ទេអញ្ចឹងព្រះនិព្វានដែលឈ្មោះថាសុខដ៏ក្រៃលែងគឺមកអំពីការរលត់ទុក្ខដ៏ក្រៃលែងនឹងឯងអញ្ចឹងព្រះនិព្វានដែលយើងឮមកថាបរមសុខហ្នឹងគឺសំដែងប្រាប់អត្តប្រាប់សេចក្តីឲ្យយើងថាសង្ខារធัวនេះជាទុក្ខដ៏ក្រៃលែងណាហ្នឹងឯងបានជាការអស់ទុក្ខហ្នឹងទៅជាសុខដ៏ក្រៃលែងហ្នឹងសុខដ៏ក្រៃលែងហ្នឹងគឺមិនមែនសុខខ្លួនឯងដោយការសោយសុខទេសុខព្រោះមិនមានទុក្ខដ៏ក្រៃលែងនេះឯងនឹងបានទៅជាមានបរមសុខពាក្យថាបរមសុខហ្នឹងគឺអត់មានសុខអីដទៃក្រៅពីការអស់ទុក្ខទេព្រះនិព្វានអត់មានចំណែកសុខខ្លួនឯងអីផ្សេងអីយ៉ាងម៉េចអីទៀតទេគឺមានតែអនុបាទនិរោធគឺការអស់វត្តដាក់កសែនៃវត្តដាក់រៀងរៀងព្រះអង្គរៀងរៀងខ្លួនហ្នឹងណាគឺថាត្រូវកាត់ផ្ដាច់ដោយអំណាចនៃអរិយមគ្គហ្នឹងណានឹងគឺព្រះនិព្វានព្រះនិព្វានសុទ្ធសុទ្ធចឹងតែម្ដងអត់មានបន្ថែមសេចក្តីសុខអីដតីផ្សេងទៀតទេអត់មានបន្ថែមសេចក្តីសុខអីក្នុងព្រះនិព្វានក្រៅតែពីការអស់ទុក្ខទេអត់មានទេហ្នឹងឯងដែលថាសុខដល់ក្រៃលែងហ្នឹងក្រៃលោថាអស់ទុក្ខហើយទុក្ខអត់កើតហើយមានបន្ថែមអីបង្អែមអីចំណីអី ដូចថាវាលើសថែមមកទៀតបានថាអូនៅពេលហ្នឹងសុខដល់ក្រៃលែងគឺអត់ទេសុខដល់ក្រៃលែងគឺអត់មានបន្ថែមសេចក្តីសុខអីដតីទេគឺត្រឹមតែការអស់ទុកតែប៉ុណ្្នឹងទេណាហ្នឹងឯងអាហ្នឹងគុណចាស់ញាតិញោមដែលបានសិក្សារឿយរឿយមកអំពីវត្តដាក់ទុកដែលមានទុក្ខសច្ចសមុទយៈហ្នឹងហើយការរលត់ទុកហ្នឹងព្រោះការរលត់សមុទយៈហ្នឹងគឺនិរោធសច្ចមានសុខអីណាផ្សេងទៀតហ្នឹងហើយសុខព្រោះការរលត់ទុកហ្នឹងតែប៉ុណ្្នឹងទេអញ្ចឹងមានឈ្មោះថាបរមសុខហ្នឹងឯងមកអំពីសេចក្តីទុកហ្នឹងវាក្រៃលែងអញ្ចឹងយើងយើងប្រមាថធ្វើប្រហែសក្នុងសេចក្តីទុកនេះអត់បានទេណាមិនទុកម៉ាក់ល្មមមិនទុកលេងលេងណាបើយើងគិតថាទុកម៉ាក់មុំលេងលេងដូចយើងប្រមាថព្រះពុទ្ធចឹងដូចព្រះពុទ្ធត្រាស់ដឹងក៏លេងលេងដែរហ្នឹងឯងឬក៏ថាព្រះអង្គគ្រាន់តែដើម្បីភាពជាធំជាអធិបតីខ្លួនព្រះអង្គឯងអីចឹងទៅអីអីចឹងទៅហ្នឹងឯងនឹងយើងត្រូវជ្រាបយល់អំពីការត្រាស់ដឹងឡើងនៃព្រះពុទ្ធជ្រាបយល់អំពីពុទ្ធកិច្ចដ៏យ៉ាងសំខាន់ហ្នឹងដែលដែលព្រះអង្គទ្រង់ត្រាស់ដឹងឡើងហើយបំពេញពុទ្ធកិច្ចហ្នឹងគឺមានមានស្អីដែលដែលដែលធ្វើកិច្ចដោយព្រះពុទ្ធអង្គទៀតទេវតាប្រអិនប្រព្រំណាអ្នកណាមកធ្វើកិច្ចការងារហ្នឹងហើយដែលព្រះអង្គទ្រង់ធ្វើនៅកិច្ចការងារហ្នឹងដែលចាំបាច់ដែលព្រះពុទ្ធអង្គត្រូវបំពេញហ្នឹងគឺមកអំពីសេចក្តីទុក្ខរបស់សត្វលោកនេះជាសេចក្តីទុក្ខធំជាសេចក្តីទុក្ខដ៏ក្រៃលែងគឺជាទុក្ខទ្រាំមិនបានមែនទែនចឹងឯងដែលយើងកំណត់ដឹងសេចក្តីទុក្ខនឹងចឹងទៅបានជ្រួតជ្រាបដល់គុណព្រះពុទ្ធមិនញាប់ញួរគុណព្រះធម៌គុណព្រះសង្ឃមិនញាប់ញួរហ្នឹងហើយក៏ជាអ្នកមានសិលមិនបាច់មិនធ្លុះមិនប្រព្រុសមិនប្រពេលហ្នឹងហ្នឹងឯងហ្នឹងគឺតេតងទៅនឹងការដែលពុទ្ធបរិស័ទយើងនឹងចម្រើនបញ្ញាចឹងឲ្យបងប្អូនកូនចៅបានមកពិចារណាឲ្យឃើញពុទ្ធកិច្ចកិច្ចរបស់ព្រះសម្មាសម្ពុទ្ធនឹងសំខាន់ប៉ុណ្ណាអានឹងវាចម្រើនទៅដោយបញ្ញាដែលយើងបានប្រតិបត្តិធัวទៅចឹងបានយើងមកឃើញភ័យក្នុងវដ្តសង្សារនេះគេថាឃើញភ័យក្នុងវត្តដាក់នេះណាហ្នឹងឯងចឹងដល់ទៅយើងឃើញភ័យក្នុងវត្តដាក់ច្បាស់ឡើងច្បាស់ឡើងចឹងទៅបានយើងកាន់តែជ្រួតជ្រាបពុទ្ធកិច្ចគុណរបស់ព្រះពុទ្ធនឹងច្រើនឡើងច្រើនឡើងផងដែរនឹងឯងចឹងហ្នឹងញាតិញោមស្ដាប់ឲ្យបានយល់ជ្រួតជ្រាបអញ្ចឹងនឹងឯងគឺមិនមែនសេចក្តីទុកលម៉ាក់លមួមទេបើយើងគិតថាសេចក្តីទុកលម៉ាក់លមួមដូចយើងគិតថាពុទ្ធកិច្ចលម៉ាក់លមួមដូចគ្នាដែរហ្នឹងឯងពីព្រោះកិច្ចរបស់ព្រះពុទ្ធអត់មានកិច្ចអីក្រៅពីដោះស្រាយសេចក្តីទុក្ខរបស់សត្វទេជួយសត្វលោកទេឲ្យរួចពីទុក្ខហើយបើយើងថាទុក្ខលម៉ាក់លមួមអញ្ចឹងព្រះពុទ្ធក៏លម៉ាក់លមួមដែរកណាមានអីសំខាន់ប្រមាណមានអីធំដុំប្រមាណហ្នឹងឯងអាហ្នឹងបញ្ញាដែលមិនតាន់បានយល់ដឹងអំពីសេចក្តីទុក្ខក្នុងវត្តដាក់ហ្នឹងដែលមានតែព្រះពុទ្ធអង្គទេដែលអាចជួយសត្វលោកបានហ្នឹងដែលអត់បានយល់ដឹងអញ្ចឹងទៅក៏គិតថាសេចក្តីទុក្ខវាមានត្រូវដោះស្រាយទៅតេតងនឹងកាមគុណអីចឹងទៅឬក៏ត្រូវដោះស្រាយដោយវិធីអីផ្សេងផ្សេងព្រះពុទ្ធអង្គមិនតាន់បានត្រាស់ហ្នឹងក៏ប្រព្រឹត្តទៅជារូបឈានអរូបឈានអីចឹងដែរប៉ុន្តែនៅតែដោះស្រាយសេចក្តីទុក្ខក្នុងវត្តដាក់ហ្នឹងគឺពាក្យថាទុក្ខក្នុងវត្តដាក់ហ្នឹងគឺវត្តដាក់រៀងរៀងព្រះអង្គណារៀងរៀងខ្លួនណាកិលេសវត្តដាក់នាំឲ្យកើតកម្មកម្មវត្តដាក់ហ្នឹងនាំឲ្យមានវិបាកខណ្ឌហ្នឹងជាវិបាកវត្តដាក់ហ្នឹងហៅថាទុក្ខក្នុងវត្តដាក់ហើយការដែលអស់ទុក្ខក្នុងវត្តដាក់ហ្នឹងគឺអស់វត្តដាក់នេះឯងចឹងហ្នឹងឯងដូចនៅក្នុង ដែលខ្ញុំណាលើកពីរឿងចិត្តកហបតីមាញ់មិញអញ្ចឹងចង់ចង់បញ្ជាក់ថាគាថានឹងធ្លាប់ចាំអញ្ចឹងទេហ្នឹងឯងរាប់ចាំទៅគ្រាន់តែមើលទៅវាដូចទាញមាត់រត់ទៅអញ្ចឹងណាហ្នឹងឯងអាហ្នឹងធ្លាប់ចាំយូរហើយយូរហើយច្រើនឆ្នាំមែនទេប៉ុន្តែដល់ទៅរំលឹកវាឆាប់វាឆាប់ទាញមាត់ទៅណាឲ្យថាទៅត្រូវទៅហ្នឹងឯងវាខុសអំពីដែលមិនធ្លាប់ចាំហ្នឹងឯងធ្លាប់ចាំពីជាតិមុនអីអីមកអញ្ចឹងបានជួបបានសិក្សាអីចឹងក៏ទៅតាមនឹងណាយើងក៏បានជាដឹងអីច្បាស់ប្រកបទេគ្រាន់តែថាឧបនិស្ស័យយើងយើងយោងនៅលើឧបនិស្ស័យក្នុងបច្ចុប្បន្នហ្នឹងក៏វាតេតួងនឹងរឿងអតីតនឹងឯងចឹងគ្រាន់តែយើងយោងចឹងតែថាក្នុងបច្ចុប្បន្ននៃជាតិហ្នឹងយើងធ្លាប់បានចាំ10ឆ្នាំ20ឆ្នាំមុនអីក៏ដោយយើងរលឹកក្រោយទៅវាឆាប់ចឹងទៅគុណចាស់ចិត្តតែមុនរៀនទៅចាំទៅភ្លេចទៅក៏កុំកុំលំបាកប្រតិកុំដូចថាចាំឲ្យចិត្តតែភ្លេចអីគឺអត់ទេចឹងមិនមែនភ្លេចទៅទាំងស្រុងដូចដែលមិនធ្លាប់បានចាំអីទេហ្នឹងឯងហើយណាមួយបុណ្យកុសលក៏មិនបាត់ទៅតាមភ្លេចនឹងដែរត្រូវចិត្តសន្សំមកដូចជាភមរៈជាតិសន្សំគេសផ្កាអញ្ចឹងមិនមិនបាត់ទេគ្រប់គ្រាន់បានទៅជាក្បាលទឹកឃ្មុំគឺលោកតរៈធัวហ្នឹងគណាហ្នឹងឯងគឺលោកនេះមិនគួរឲ្យត្រេកអររីករាយអីជាប់ចម្ពាក់នៅទេណាមិនមែនជាទីសប្បាយរីករាយអីទេចឹងគឺញាប់ញាប់សន្សំកុសលធម៌ឲ្យបានជាលោកតរៈរួចផុតចាកទុកទាំងពួងហ្នឹងក្នុងការដែលកំណត់ដឹងសេចក្តីទុកនឹងឯងជាបរមត្តពិតហើយឲ្យឃើញថាមិនមែនយើងអ្នកធ្វើនៅទុកហ្នឹងនឹងឯងឲ្យឃើញជាសេចក្តីពិតក្នុងទុកហើយហើយមានបញ្ញាញាណកើតឡើងដឹងថាមិនមែនយើងអ្នកធ្វើសេចក្តីពិតហ្នឹងហ្នឹងឯងហ្នឹងឯងឲ្យឃើញជាបរមត្តនៅក្នុងសភាវៈដែលមិនទៀងជាទុកហ្នឹងហ្នឹងឯងហើយព្រះកាមភូហ្នឹងបានចាំបគាថាហ្នឹងចាំទៅក៏ទៅជួបនឹងចិត្តកហបតីហ្នឹងក៏បានសួរចិត្តកហបតីហ្នឹងថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងសម្ដែងគឺជាឧទាននឹងឯងសម្ដែងថានៃលង្គោសេតបច្ឆាតោណានៃលង្គោសេតបច្ឆាតោឯការាវត្តតីរថោអានិខោបស្សៈអាយន្តតាំងឆិនសោតាំងអពន្ធនន្តិណាហ្នឹងមកគាថាហ្នឹងហើយតើមានសេចក្តីអធិប្បាយយ៉ាងម៉េចទៅសួរចិត្តកហបតីហើយចិត្តកហបតីបានសួរត្រឡប់មកវិញថានេះគឺជាពពុទ្ធិកាលោកម្ចាស់គឺមុនបងសួរបញ្ជាក់ហ្នឹងឯងសួរបញ្ជាក់ក្នុងន័យហ្នឹងក៏ក៏សំខាន់ពីព្រោះព្រះអរិយបុគ្គលមានទំនុកទុកចិត្តថាអ្វីដែលចេញពីព្រះពុទ្ធអង្គមកគឺជាពាក្យពិតមានប្រយោជន៍ហ្នឹងឯងអញ្ចឹងចិត្តហបតីគាត់មិនបានដឹងខ្លួនគាត់ថាអ្នកណាជាអ្នកចងគាថានឹងឲ្យប្រកាសទេតែព្រះកាមភូថាជាពុទ្ធិកាអញ្ចឹងបានគាត់សួរបញ្ជាក់ថាពិតជាពុទ្ធិកាហើយហ្នឹងឯងគឺមិនមែនចេះស្ដាប់តពីគេមកថាពុទ្ធិកាអីទេហ្នឹងឯងគឺព្រះកាមភូបញ្ជាក់ថាជាពុទ្ធិកាពិតប្រកបអញ្ចឹងអញ្ចឹងចិត្តមហបតីគាត់គាត់ទទួលបានតែពុទ្ធិកាគឺគាត់មានកម្លាំងគ្រប់គ្រាន់ដើម្បីពិចារណាសេចក្តីហ្នឹងណាហ្នឹងឯងប៉ុន្តែគាត់មិនតាន់ឆ្លើយភ្លាមណាព្រោះអាប់សេចក្តីមានជំរឿអញ្ចឹងគាត់សុំថាគាត់គាត់សុំពេល មកមកមកផ្លេតហ្នឹងឯង សុំពេលមកផ្លេតដើម្បីពិចារណាសេចក្តីហ្នឹងហ្នឹងហើយចិត្តកហបតីគាត់បែកធ្លាយទៅក្នុងដីដករបស់គាត់ហ្នឹងចឹងណាជាព្រះអនាគាមិបុគ្គលហើយឯកតតិកៈលើបាសកទាំងឡាយផ្នែកខាងធម្មកថាព្រះអង្គទ្រង់ស្ថាបនានៅវត្តចេតពុនហ្នឹងហើយគាត់បានសម្រេចទាំងឈានសមាបត្តិហ្នឹងហើយមានឈានសមាបត្តិមានផលសមាបត្តិហើយផលសមាបត្តិនៅលើព្រះអរិយបុគ្គលឈានសមាបត្តិតើឲ្យបានឈាននឹងទៅទៀតណាហ្នឹងហើយអញ្ចឹងគឺគុណពិសេសរបស់គាត់មានគួរដល់ការគោរពហ្នឹងហើយភិក្ខុសង្ឃបានជ្រាបដឹងទៅក៏មានសេចក្តីគោរពទៅក្នុងគុណធម៌របស់ចិត្តកហបតីហ្នឹងហើយបានរតនាពុទ្ធដីកាមកសាកសួរអីអីទាំងអស់ហ្នឹងមិនមែនចេះតែសួរទៅពិទៅពះអីដល់បុគ្គលនេះបុគ្គលនោះអីចឹងទៅទេចេះតែសួរទៅពីទៅពះខ្វះការគោរពពធទៀតចឹងគឺណាធម៌របស់ព្រះអង្គមិនចេះតែយកមកទៅពីទៅពះទេហ្នឹងឯងដែលនឹងសាកសួរដល់បុគ្គលណាណាអីចឹងក៏ត្រូវតែដឹងថាបុគ្គលហ្នឹងល្មមសំគួរនឹងសាកសួរល្មមសំគួរដើម្បីនឹងសន្តានាអីអីចឹងទៅពីព្រោះធัวរបស់ព្រះអង្គនឹងធ្ងន់មានជំរឿប្រកបពជាមិនមែនជារឿងដែលត្រូវមកលេះលោះឬក៏យកមកលេងសើចជាមួយនឹងបុគ្គលឯនេះឯនោះអីទៅទេហ្នឹងគឺក្នុងការដែលយើងយល់ដឹងអំពីពធរបស់ព្រះអង្គដែលគួរដល់ការគោរពនោះអញ្ចឹងព្រះកាមភូហ្នឹងក៏បានបញ្ជាក់ហើយថាពុទ្ធដីកាហ្នឹងឯងហើយខ្ញុំមិនណាធ្លាប់មើលពីមុនមកហ្នឹងក៏មិនដឹងថាព្រះអង្គសម្ដែងនៅកន្លែងណាដែរទេចឹងហ្នឹងឯងទៅតែមកឃើញក្នុងឧទានហ្នឹងឯងព្រះអង្គទ្រង់ពុទ្ធឧទានហ្នឹងប្ររពចំពោះលក្ខន្តិកៈភតយៈដែលរូបលោកមិនល្អរូបលោកមិនស្អាតមិនគួរឲ្យជ្រះថ្លាអីដូចជាវិខដតីអីដែលមានពួរសម្បុរកម្ពស់មេតអីល្អស្អាតអីអីចឹងទៅទេហើយព្រះអង្គទ្រង់ប្ររពហ្នឹងដើម្បីកុំឲ្យវិខទាំងឡាយហ្នឹងដែលនៅជាបឋិជនអីអីហ្នឹងចេះតែមានចិត្តប្រមាថមើលងាយអីទៅព្រះលក្ខន្តិកៈភតយៈហ្នឹងតាមរយៈនៃរូបហ្នឹងកាលណាមានចិត្តប្រមាថមើលងាយទៅឃើញរូបទៅវាដូចជាថាមើលងាយទៅដល់តួព្រះអរហន្តតែហ្មងណាណាតែមនុស្សយើងវាច្រើនវាយតម្លៃតាមសម្បករូបណាអញ្ចឹងទៅវាបាបធ្ងន់ដោយសារតែមើលងាយទៅក្នុងព្រះអរហន្តហ្នឹងអញ្ចឹងព្រះអង្គមានបហប្រតិអនុគ្រោះចំពោះបរិស័ទនឹងកុំឲ្យវាមានបាបដោយការដែលមិនដឹងថានឹងជាព្រះអរហន្តដែលមានឫទ្ធិច្រើនមានអានុភាពច្រើននឹងព្រះអកថាក្នុងឧទានណាលោកបញ្យលចឹងបញ្យលសេចក្តីហ្នឹងដែលព្រះលក្ខន្តិកៈភតយៈនិមន្តពីក្រោយពីខសង្ឃហ្នឹងចឹងទៅហ្នឹងឯងត្រង់ដែលថាអាយន្តតាំងហ្នឹងគេថានិមន្តទៅហ្នឹងចឹងប៉ុណ្ណាហើយព្រះពុទ្ធអង្គទ្រង់ត្រាស់ថាមិនមានសមាបត្តិណាមួយដែលភិក្ខុនឹងមិនធ្លាប់ចូលទេហើយព្រះអត្ថាលោកបញ្យលសមាបត្តិហ្នឹងមានរូបសមាបត្តិអរូបសមាបត្តិមានផលសមាបត្តិមាននិរោធសមាបត្តិកណាសមាបត្តិទាំងអស់ហ្នឹងដែលគេបានដោយលំបាកហ្នឹងឯងសូម្បីតែព្រះអរហន្តហើយក៏មិនមែនសុទ្ធតែបាននៅសមាបត្តិទាំងអស់ហ្នឹងទេព្រះអរហន្ត សុខវិបស្សកៈអីហ្នឹងមានចូលឈានសមាបត្តិអីនិរោធសមាបត្តិអីបានហ្នឹងឯងបានតែផលសមាបត្តិដែលជាលោកុត្តរវិបាកហ្នឹងអញ្ចឹងទៅតែអង្គនេះគឺមានរិទ្ធច្រើនមានអានុភាពច្រើនហ្នឹងលោកបញ្យល់ក្នុងរិទ្ធច្រើនអានុភាពច្រើននឹងឯងចឹងព្រះអង្គត្រាស់ថាសមាបត្តិទាំងអស់ហ្នឹងដែលភិក្ខុនឹងមិនមិនធ្លាប់ចូលហ្នឹងមិនមានទេហ្នឹងគឺជាសមាបត្តិសម្រាប់ព្រះសាវកហ្នឹងណាចឹងប៉ុណ្ណឹងឯងមិនមែនដូចជាសមាបត្តិនៃព្រះពុទ្ធអង្គនោះទេពុទ្ធអង្គមាននរណាទៅប្រៀបអីជាមួយព្រះអង្គបានទេសិតតែ24សែនកោតសមាបត្តិអីនោះហ្នឹងឯងដែលនេះគឺសម្រាប់សាវកហ្នឹងគឺថាគុណធម៌របស់សាវកហ្នឹងគឺសាវកធំធំហ្នឹងមានសមាបត្តិព្រឹត្តទៅដោយសេចក្តីស្ងប់ស្ងាត់ក្នុងកហប្រតិក្នុងចិត្តមិនទុកមិនកង្វល់មិនភ័យអីអីហ្នឹងគឺជាសេចក្តីសុខក្នុងបច្ចុប្បន្ននឹងឯងចឹងចឹងបានព្រះពុទ្ធអង្គទ្រង់ឧទាននឹងឯងចឹងឧទានត្រង់ដែលថានៃលង្កោណាអេលៈអេលៈហ្នឹងប្រែថាទោសហើយនេះបរិសេធទោសណាទៅជានេលៈទៅណាអេពេញតួលោគឺទោសហើយដល់នេទៅវាអ្នកអ្នកអេលៈនោះទៅនេលៈហើយនឹងអង្គៈនោះវាអង្គហ្នឹងចិត្តហបតីគាត់ពិចារណាទៅត្រូវតាមដូចដែលព្រះអត្ថកថាពន្យល់នឹងឯងចឹងសេចក្តីក្នុងចិត្តកហបតិសង្យុត្តបីដកលេខ36ចឹងមានរឿងចិត្តកហបតីនឹងសន្តានាពធัวឆ្លើយពធัวអីអីផ្សេងផ្សេងទៀតច្រើនតែធัวមានជំរឿជំរឿក្នុងសង្យោជាអ្នកអីអីផ្សេងផ្សេងហ្នឹងបីដកលេខ36ដល់សង្យុត្តនិកាយសាលាយតនៈវៈមាន35 36ចឹង37 38 39មហាវីរវៈគណៈហ្នឹងឯងអញ្ចឹងគឺនេលង្កោសេតបច្ឆាតោឯការោវត្តតីរថោអានេះខោបាសៈបាសៈនៅក្នុងឧទានខ្វះជើងសសេតបសដាក់ជើងសផងទៅបាសៈហ្នឹងព្រះអង្គទ្រង់ឧទានហ្នឹងឧទានហៅឲ្យមកមើលទៀតហៅឲ្យមកមើលឲ្យមើលមើលភិក្ខុនឹងឯងអាយន្តតាំងឆិនសោតតាំងអពន្ធនន្តិហ្នឹងនៃលង្កោនេះគឺមានអវយវៈដែលអត់ទោសហ្នឹងឯងហើយសំដៅទៅលើរត់ណារត់រនឹងថរថោណាវត្តតីរថោហ្នឹងណាអញ្ចឹងអវយវៈដែលអត់មានទោសហ្នឹងគឺចិត្តអបតីគាត់បានឆ្លើយមកគឺបានដល់សិលហ្នឹងឯងគឺការដែលមានសិលហ្នឹងហើយព្រះអត្ថាលោកបញ្យល់សិលក្នុងអរហត្តផលទៀតនោះណាដែលប្រព្រឹត្តទៅក្នុងព្រះអរហន្តណាហ្នឹងឯងសិលរបស់ព្រះអរហន្តហ្នឹងឯងហ្នឹងនៃលង្កោសេតបច្ឆាតោហ្នឹងគឺសំដៅយកវិមុតគឺអរហត្តផលណាសេតបច្ឆាតោគឺដំបូលសចឹងដំបូលសសហ្នឹងគឺជាឈ្មោះនៃវិមុតគឺអរហត្តផលហ្នឹងសេតបច្ឆាតោសេតៈវាពួកសចឹងណាឆាតោគឺដំបូលហ្នឹងឯងប្រក់ពីលើហ្នឹងហើយឯការោដែលមានកម្មតែមួយព្រះអធិថាក៏មិនបញ្យល់អីទៅច្រើនទេអធិថាក្នុង ក្នុងឧទានអីអីហ្នឹងគឺថាពឹស្ដាណាស់ហើយក្នុងឧទានហ្នឹងវាមិនបញ្យល់ថាយ៉ាងម៉េចបានកម្មនឹងតែមួយអីទេប៉ុន្តែជាឈ្មោះនៃសតិហ្នឹងឯងតែថាកម្មតែមួយហ្នឹងគឺជាឈ្មោះនៃសតិណាហ្នឹងឯងអេការោណាហ្នឹងឯងជាឈ្មោះនៃសតិណា។